ពូម៉ាអើជាអ្នកអាចកោហើយប្រយ័ត្នខ្លួនប្រយ័ត្នខប់ប្រយ័ត្នស្ដាយក្រោយមិនទាន់ចំមិនទាន់អស់ចិត្តសប្បាយឡើយមិនជឿគ្នាប្រយ័ត្នក៏ទៅយកគ្នាត្រង់កំឡងសិនទៅកំទាន់ការហើយកំប្រញាប់មើលតាឯងជាគំរូស្រាប់ចាំគ្នាប្រាប់ទិញស្ដាប់ឲ្យដាច់ផ្កាជួចជួដំបងត្រង់មេដងត្រង់មិនបានទេអីលេចិញ្ចឹមគេដូចជាពេងការជីវិតដៃឯងលើដូចជាលេជប់ក្នុងរឹសការ៉េចិញ្ចឹមអូនចិញ្ចឹមកូនគ្មានដែរបាត់តែណាមើលពីដៃលេងបានទៅផឹកកាហ្វេដៃមុនអាកូនពៅឲ្យវាកូនពីអ្នកប្រពន្ធជូនកូនទៅពេទ្យត្រូវកាហ្វេព្រឹកព្រឹកដល់កូនទៅរៀនដល់តែរៀបចប់បាយទឹកគ្មានសំនៀងជ្រែកបានមកផ្លែពួកម៉ាអើយជាអ្នកឯងកាត់ខោហើយប្រយ័ត្នខ្លួនប្រយ័ត្នខោប្រយ័ត្នស្ដាយក្រោយមិនទាន់ចំមិនទាន់អស់ចិត្តសប្បាយឡើយមិនជឿគ្នាប្រយ័ត្នស្គតតែយកខ្នើយអូតកាស្វីតក្នុង movie មានតែមិនបានដូចចាំលោកអេសកម្មលើយើងមិនផុតទីត្រូវតែដើរលេងតែនៅតែអេមិនខំពីនីរីពេលដែលមានប្រពន្ធលេងត្រូវដូចមុនពីដើមមានគុណពីសម័យពួកម៉ាត្រង់កំឡងសិនទៅកំទាន់ការហើយកំប្រញាប់មើលតាឯងជាគំរូស្រាប់ចាំគ្នាប្រាប់ទិញស្ដាប់ឲ្យដាច់ផ្កាជួចជួដំបងត្រង់មេដងត្រង់មិនបានទេអីលេចិញ្ចឹមគេដូចជាពេងការជីវិតដៃឯងលើដូចជាលេជប់ក្នុងរឹសការ៉េចិញ្ចឹមអូនចិញ្ចឹមកូនគ្មានដែរបាត់តែណាមើលពីដៃលេងបានទៅផឹកកាហ្វេដៃមុនអាកូនពៅឲ្យវាកូនពីអ្នកប្រពន្ធជូនកូនទៅពេទ្យត្រូវកង់ពីព្រឹកព្រឹកដល់កូនទៅរៀនដល់តែរៀបចប់បាយទឹកគ្មានសំនៀងជ្រែកបានមកផ្លែស្រាបៀរគ្រុឌពេលវេលាល្អពេលវេលាជាមួយគ្រុឌ